បាទអ៊ូចលនៃបដិវត្តកាឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកមកដល់ថ្ងៃនេះក្រោមការគាបសង្កត់នៃមេផ្ដាច់ការម៉ាហ្វីយ៉ាហ៊ុនសែនសមាជិកបកសង្គ្រោះចៅប្រហែលជាង40នាក់បានចុះចូលទៅរួមរស់ជាមួយបកប្រជាជនយួនក្រោមការបំភ័យថាតុលាការកំពូលអាយ៉ងរបស់ហ៊ុនសែនដែលមានមេឈ្មោះដឹកមន្ទីរសមាជិកបកប្រជាជនដែរនោះនឹងរំលែកបកប្រឆាំងនៅថ្ងៃ16វិច្ឆិកានេះហើយការសមាជិកព្រឹទ្ធសមាជិកដាក់បញ្ជីជាបេក្ខជនទៅកោចបោគឺជារឿងដែលធ្វើឲ្យមានការបែកបាក់សាមគ្គីក្នុងបកសង្គ្រោះចៅរវាងក្រុមគាំទ្រកែមសខានិងក្រុមគាំទ្រសំរងស៊ីជុំវិញទង្វើម៉ៅមនីវ៉ាន់មុតចន្ទាជាមចានីឡាដែលជាជនចំណិតកែមសខាការកកកកាយនយោបាយអាចក្នុងឈ្នាងរបស់អាខ្វាក់ហ៊ុនសែនប្រហែលជានឹងបានសម្រេចនៅក្នុងរបបអនិតិរដ្ឋរបស់វាប្រកាសថាបើបកសង្គ្រោះចៅត្រូវរលីមែននោះថ្នាក់ដឹកនាំបកសង្គ្រោះចៅជាង100នាក់នឹងត្រូវបានច្បាប់ហាមឃាត់មិនឲ្យមានសិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំហ៊ុនសែនវាធ្វើនយោបាយចៅ500តាក់ទាញអ្នកប្រឆាំងដោយឆោលលើតថាភាពមួយគឺមនុស្សនឹងស្រាក់យៈនឹងសាច់ឆ្កែនឹងអាចសហរដ្ឋអាមេរិកគេបង្ហាញថាក្រុមម៉ាហ្វីយ៉ាជុំវិញអាខ្វាក់ហ៊ុនសែនដែលនឹងធ្លាក់ចូលក្នុងសំណាញ់ច្បាប់ហាមរកស៊ីជាមួយជនជាតិអាមេរិកហាមចូលប្រទេសនេះមានជាង300នាក់យុទ្ធវិធីរបស់អាខ្វាក់ហ៊ុនសែនឈរលើកង្វះឧត្តមគតិនៃអ្នកប្រឆាំងដែលជាអត្តតថាបុគ្គលផ្ទៃស្លន់ស្លោខ្លាចបាត់លៀបសការៈផ្ទាល់ខ្លួនគឺជាយុទ្ធវិធីវាយទឹកបង្អើលត្រីទាញសមាជិកឲ្យចូលជាមួយគណៈបកកញ្ចែយួនរបស់វានេះជាយុទ្ធវិធីដែលទុកសមាជិកបកប្រឆាំងឬអ្នកធ្វើនយោបាយដូចត្រីដែលនឹងត្រូវតែស៊ីនុយជាដាច់ខាតទោះជាស៊ីជន់លេងស៊ីសត្វអាហារស៊ីកន្ទុំរុយស៊ីដង្កូវលក្ខសំខាន់អាស្រ័យនៅលើល្បិចនេសាទត្រីហ៊ុនសែននិយាយថាអស់លោកអស់លុយច្រើនណាស់ដើម្បីបានទទួលកៅអីក្នុងការឃោសនាឬក្រុមប្រឹក្សាឃុំសង្កាត់បើអស់លោកចូលជាមួយបកប្រជាជនអស់លោកអាចរក្សាកៅអីទាំងនោះបាននេះហើយជានយោបាយដែលអាខ្វាក់វាអនុវត្តក្រោយពីឆ្នាំ1991ដើម្បីរំលែងបកសន្សាននិងបករណរិទ្ធគឺជានយោបាយបន្តយុទ្ធវិធីប៉ុលពតហ៊ុនសែនកំពុងប្រើយុទ្ធវិធីអូសទាញអ្នកចេះដឹងឲ្យបម្រើនយោបាយអាណានិគមយួនចិនមកដល់ថ្ងៃ23តុលា1991ប្រទេសកម្ពុជានៅត្រួតត្រាកោះត្រង់រក្សាការពារបាននៅទឹកដីតាមព្រំប្រទល់យួនខ្មែរតែដោយវាប្រើច្បាប់ចោ500អាចអូសទាញក្រុមរាជជននិយមឲ្យគាំទ្រនយោបាយបកប្រជាជនដោយពោលថាវានឹងការពាររាជជននិយមឲ្យមានជីវិតដើម្បីឲ្យក្រុមរាជជននិយមនិងពួកកាន់ជើងក្រុមសក្តិភូមិសម្រាប់ជីវកម្មសខាមិនហ៊ានធ្វើការប្រឆាំងព្រោះដើម្បីរក្សាការពាររាជជននិយមទី2នេះឲ្យមានជីវិតដូច្នេះអាខ្វាក់ហ៊ុនសែនវាបានធ្វើសន្ធិសញ្ញាបំពេញបន្ថែម2005ដើម្បីប្រកល់កោះត្រល់និងទឹកដីជាច្រើននៅតាមព្រំប្រទល់ខ្មែរយួនទៅឲ្យប្រទេសវៀតណាមដូច្នេះនយោបាយតេតេញអ្នកប្រឆាំងគឺហ៊ុនសែនមានគោលដៅទុច្ចរិតរំលែងបកប្រឆាំងមានលាចោលតែម្ដងឬធ្វើឲ្យខ្សោយតាមការផ្ដល់លុយបំសាក់ងារទៅឲ្យសមាជិកអ្នកប្រឆាំងដែលចូលរួបរួមជាមួយវាដូចជាបកហ៊ុនសែនបច្ចបកសន្សានបញ្ញកបញ្ឆៃលក្ខបច្ចុប្បន្នវាកំពុងធ្វើទៅលើបកពួកនៃបកសង្គ្រោះចៅជារួមហ៊ុនសែនមេម៉ាហ្វីយ៉ាវាទុកកម្ពុជាជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់បក
ពួកវាកម្ពុជាគឺជាទ្រព្យសម្បត្តិរបស់វាប្រជាជាតិខ្មែរគឺជាសត្វដេរឆានដូច្នេះប្រទេសវៀតណាមនៃយួនណាណយនិងអាខ្វាក់អ៊ុនសែនវាបានពង្រៀងការអនុវត្តកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991បានសម្រេចអ្វីៗជាគ្រោះថ្នាក់សម្រាប់មនុស្សជាតិជាប្រជាជាតិខ្មែរគឺហ៊ុនសែនជាជនផ្ដាច់ការម៉ាហ្វីយ៉ាគ្រប់គ្រងរបបពុករលួយជាប្រព័ន្ធវាអាចបានយកទ្រព្យសម្បត្តិកម្ពុជាទៅចែកចាយឲ្យបាក់ពួកគ្នាវាជាម៉ាហ្វីយ៉ាក្នុងនិទានភាពរីឯលទ្ធិប្រជាធិបតេយ្យត្រូវបានវាសម្លាប់ទោះជាមានរដ្ឋធម្មនុញ្ញចែងជាផ្លូវការដើម្បីការពារសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរក៏ដោយកម្ពុជាកំពុងក្លាយជារដ្ឋម៉ាហ្វីយ៉ាដែលមួយថ្ងៃមួយថ្ងៃអ្វីៗគឺជាទង្វើសម្រាប់ពង្រឹងវត្តមាននៃអាណានិគមយួនមកលើកម្ពុជាហើយនឹងបំរើការកេងប្រវ័ញ្ចនៃចក្រពត្តិសេដ្ឋកិច្ចចិនមកលើជីវភាពនិងទ្រព្យសម្បត្តិកម្ពុជាដូច្នេះអាខ្វាក់អ៊ុនសែនវាពំបានគោរពកិច្ចព្រមព្រៀងប៉ារីនេះទេហើយវាក៏ពំបានគោរពឆន្ទៈប្រជាជាតិខ្មែរនិងច្បាប់អន្តរជាតិនានាដែរដំណោះស្រាយបញ្ហាកម្ពុជាពុំមែនប្រជាជាតិខ្មែរគ្រប់ទិសទីនាំគ្នាទៅចោះចូលជាមួយអាខ្វាក់ហ៊ុនសែនឬសហការយកព្រមនាំគ្នាចូលបោះឆ្នោតជាមួយបកប្រជាជនយួនដោយដែលមានការអំពាវនាវគ្រប់បែបយ៉ាងពីបកសង្គ្រោះចោលពីអន្តរជាតិនោះទេដំណោះស្រាយស្ថិតនៅលើការរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរឲ្យមានសិទ្ធិសេរីភាពមានឯករាជ្យបូរណភាពទឹកដីតាមអ្វីៗដែលបដិវត្តការជ្រូកបានអំពាវនាវចាប់ពីឆ្នាំ2011មកមានន័យថាអន្តរជាតិនិងប្រជាជាតិខ្មែរត្រូវដេញរបបផ្ដាច់ការដេរឆាននៃអាខ្វាក់ហ៊ុនសែននិងដេញអាណានិគមយួនឲ្យបានជាមុនសិនពីព្រោះកម្ពុជាបច្ចុប្បន្នគឺស្ថិតនៅក្នុងកណ្ដាប់ដៃអាខ្វាក់ហ៊ុនសែនថាវិការជាតិឆ្នាំ2017បានសម្រេចទុកប្រាក់$850,000,000ដើម្បីឲ្យអាខ្វាក់វិច័យវាយទៅតាមចំណងរបស់វាថាវិការជាតិ2018បានសម្រេចរក្សាទុកថាវិការជាង$1,000,000ដើម្បីទុកឲ្យអាខ្វាក់ចាយតាមក្បាលវល់វាទៀតនេះហើយគឺជារបប500ផ្លាច់ការនៃអាខ្វាក់ហ៊ុនសែនជារួមដើម្បីដោះស្រាយបញ្ហាស្លាប់រស់បដិវត្តការជុំសូមចោតសួរជាសំណួរលើជំងឺនិងការមើលជំងឺមហារីកនៅកម្ពុជាទីមួយអ្វីជាមេរោគក្នុងសង្គមអាចក្នុងជំនាញបច្ចុប្បន្នដែលធ្វើឲ្យកម្ពុជាស្លាប់បន្តិចម្ដងបន្តិចម្ដងហើយធ្វើឲ្យប្រជាជាតិខ្មែរបន្តរស់ដោយសត្វទេរឆានរងចាំថ្ងៃស្លាប់នឹងអ្វីជាដំណោះស្រាយចម្លើយគឺជំងឺខ្មែរគឺជាជំងឺមហារីកព្រោះវត្តមានបុគ្គលផ្លាច់ការហ៊ុនសែននៅក្នុងរបបរាជានិយមបច្ចុប្បន្នវត្តមានរបបផ្លាច់ការប្រឡាយពិសេសនៃខ្មែរក្រហមប៉ុលពតនិងរបបហ៊ុនសែនប៉ុលពតទី2បច្ចុប្បន្នវត្តមានអាណានិគមយួនដែលកំពុងអនុវត្តនយោបាយកាត់ច្រិបទឹកដីកោះខ្មែរដោយមិនខ្វល់ពីកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ទេនិងវត្តមានចក្រពត្តិសេដ្ឋកិច្ចចិនបំផ្លាញប្រជាជាតិកម្ពុជានិងប្រជាជាតិខ្មែរមានព្រៃឈើរ៉ែទឹកមច្ឆាជាតិលក្ខនិងលក្ខអ្វីជាអសត់ព្យាបាលគឺជាថ្នាំដែលព្យាបាលរោគមហារីកដែលពុំមែនមានប្រសិទ្ធភាពដូចថ្នាំដូលីប្រានបំបាត់ការឈឺចាប់ឬឈឺក្បាលនោះឡើយទី1គឺដើម្បីទាមទារឯករាជ្យបរណភាពកម្ពុជាពីយួនមកវិញទី2តាក់តែងរបបនីតិរដ្ឋឲ្យបានរឹងមាំទី3ពង្រឹងវត្តមានរបបសេរីប្រជាធិបតេយ្យទី4អនុវត្តរបបសេរីនិងលទ្ធិប្រជាធិបតេយ្យដោយប្រជាជាតិខ្មែរមេរោគមហារីកខ្មែរជាមេរោគរបបផ្ដាច់ការដែលកំពុងស៊ីរូងបង្កើតប្រជាជាតិជាមនុស្សជាតិបំបាក់សិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៃមនុស្សជាតិជាមេរោគរបបខ្មែរក្រហមប៉ុលពតពីឆ្នាំ1975ដល់1979ជាមេរោគរបបអាខ្វាក់ហ៊ុនសែនផ្ដាច់ការកញ្ចែយួនចាប់ពីថ្ងៃ7មករា1979ដល់ពេលបច្ចុប្បន្នជាមេរោគរប
បបរាជានិយមទី2ទីមោងស៊ីប៉ែក្រោយឆ្នាំ1993ក្រោមបាទជើងអាខ្វាក់ហ៊ុនសែនម៉ាហ្វីយ៉ាព្រោះអាខ្វាក់ហ៊ុនសែនវាធានាថាការពាររបបរាជានិយមតែក្នុងលក្ខណ្ឌមួយគឺស្ដេចត្រូវខ្លាយជាទីមោងសម្រាប់ប្រថាប់ត្រាលើអ្វីៗដែលវាចង់បានទី4របបរាជានិយមសព្វថ្ងៃក៏ដូចជារបបរាជានិយមសៀនុក្នុងអតីតកាលដែរទី5បច្ចុប្បន្នជារបបដែលកំពុងបង្ក្រាបប្រជាជាតិនិងមនុស្សជាតិបំបាត់សេរីភាពលទ្ធិប្រជាធិបតេយ្យគឺជាមេរោគនៃរបបរាជានិយមខ្មែរទាំងពីរចំនួនដូចជារបបស្ដេចសៀនុមុននឹងក្រោយថ្ងៃឯករាជ្យពីបារាំង9វិច្ឆិកា1953និងក្រោយសន្និសីទក្រុងហ្សឺណែវឆ្នាំ1954ហើយរបបរាជានិយមទី2គឺស្ដេចសីហមុនីក្រុងពរិជបន្តពីសីហនុតែក្រោមបង្គាប់នយោបាយនៃអាខ្វាក់ហ៊ុនសែនយួនហាណូយគឺផ្ទុយពីរាជានិយមនៅក្នុងពិភពលោកដែលគេអាចគាំពៀសិទ្ធិសេរីភាពនៃពលរដ្ឋគេដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីបានដូចជានៅអង់គ្លេសនៅអេស្ប៉ាញឡាជាមេរោគរបបខ្មែរក្រហមប៉ុលពតទី1និងរបបហ៊ុនសែនប៉ុលពតទី2គឺរបបប៉ុលពតទាំងពីរនេះទី1ពីថ្ងៃ17មេសា1975ដល់ថ្ងៃ7មករា1979គឺជារបបកុម្មុយនីស្តខ្មែរក្រហមក្រមអាណាព្យាបាលចិនរបបប៉ុលពតទី2ឬរបបហ៊ុនសែនពីថ្ងៃ7មករា1979មកដល់ពេលបច្ចុប្បន្នគឺជារបបក្រមអាណានិគមយួនអាខ្វាក់វាបោកប្រាស់ប្រជាជាតិខ្មែរនិងអន្តរជាតិធ្វើឲ្យរបបរាជានិយមទី2ក្លាយជារបបម៉ាហ្វីយ៉ាផ្ដាច់ការសម្រាប់ប្រថាប់ត្រាគោលបំណងក្បត់ជាតិរបស់អាខ្វាក់ហ៊ុនសែនបម្រើយួនហាណូយតាមវិធីឈ្នះឈ្នះរបស់វាជាមេរោគរបបអាណានិគមយួនត្រួតលើក្បាលអាខ្វាក់ហ៊ុនសែនបន្តសន្ធិសញ្ញាទ្វេភាគីខ្មែរយួនឆ្នាំ1979 1982 1983 1985និងធ្វើសន្ធិសញ្ញាបំពេញបន្ថែម2005ក្រោយពីអន្តរាគមអង្គការសហប្រជាជាតិតាមរយៈកិច្ចព្រមព្រៀងប៉ារីស23ដុល្លារ1991តាមការមិនគោរពកិច្ចព្រមព្រៀងនេះហើយដែលអាខ្វាក់ហ៊ុនសែនអាចកាត់កោះត្រង់ទៅឲ្យយួនហាណូយហើយបន្តសីហនុទៅវិញថាការបាត់បង់កោះត្រង់គឺពុំមែនជាកំហុសរបស់វាទេក៏ប៉ុន្តែហេតុដូចម្ដេចបានជាវាសម្លុតស្ដេចសីហមុនីឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាបន្ថែម2005ថាបើមិនប្រថាប់ត្រាទេវៀតណាមពលរដ្ឋរាជានិយមទី2ឲ្យខ្លាចទៅជាសាធារណរដ្ឋវិញកោះត្រល់នេះពុំមានវត្តមានយួនទេរហូតមកដល់ថ្ងៃឯករាជ្យ9វិច្ឆិកា1953និងរហូតក្នុងរបបសាធារណរដ្ឋលន់នល់នេះគឺជាអំពើក្បត់ជាក់ស្ដែងនៃអាខ្វាក់ហ៊ុនសែនដែលមិនគោរពអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស23ដុល្លារ1991តម្រូវឲ្យកម្ពុជាលុបសន្ធិសញ្ញាទាំងអស់ជាដាច់ខាតដែលជាសន្ធិសញ្ញាអយុត្តិធម៌ធ្វើឲ្យកម្ពុជាបាត់បង់ឯករាជ្យនិងបូរណភាពទឹកដីជាមេរោគរបបចក្រពត្តិសេដ្ឋកិច្ចចិនម្ចាស់កម្ចីឬរបបអាខ្វាក់ហ៊ុនសែនចក្រពត្តិសេដ្ឋកិច្ចចិនកំពុងត្រួតត្រារបបរាជានិយមសីហនុសីហមុនីត្រួតត្រារបបខ្មែរក្រហមប៉ុលពតទី1និងកំពុងត្រួតត្រារបបខ្មែរក្រហមបច្ចុប្បន្នហ៊ុនសែនប៉ុលពតទី2ការកាប់បំផ្លាញព្រៃឈើជីកបំផ្លាញរ៉ែលាក់តាមរយៈក្រុមហ៊ុនជាជនស្និទ្ធស្នាលនៃអាខ្វាក់ហ៊ុនសែនដូចជាក្រុមហ៊ុនរបស់គិតម៉េងក្រុមហ៊ុនយួនក្រុមហ៊ុនចិនឧទាហរណ៍ក្រុមហ៊ុនដែលគ្រប់គ្រងទំនប់វារីអគ្គិសនីសេសានទី2បច្ចុប្បន្នកំពុងលំគ្រេតដឹកឈើពីគ្រប់ទិសទីតាមទូកយកមកស្តុកទុកឬក៏អាននៅក្នុងអាងទំនប់សេសានទី2នេះដោយយកលេសថាគឺជាឈើដែលលិចទឹកតែតាមពិតគឺជាឈើដែលគេដឹកមកពីគ្រប់ទិសទីជាយូរយារណាស់មកហើយសហរដ្ឋអាមេរិកបានរកឃើញថានៅក្នុងថាវិការជាតិខ្មែរអាជីវកម្មប្រៃឈើបានធ្វើឲ្យបាត់បង់ថវិកាមួយឆ្នាំប្រហែល500លានដុល្លារ
គឺជាឈើដែលគេនាំគ្នាដឹកជញ្ជូនទៅស្រុកយួនរួចហើយដឹកជញ្ជូនទៅស្រុកចិនបច្ចុប្បន្នទោះជាមានការគម្រាមពីហ៊ុនសែនថានឹងកាត់កោខ្លួនឯងចោលបើបង្ក្រាបការកាប់ព្រៃឈើមិនបានក៏អាជីវកម្មព្រៃឈើខុសច្បាប់កំពុងតែរីកដុះដាលពេញប្រទេសជាពិសេសនៅក្នុងពេលដែលអាខ្វាក់ហ៊ុនសែនវាដេញវត្ថុអាស៊ីសេរី VOA VOD និងសារព័ត៌មានឯករាជ្យនានាមិនឲ្យមានសកម្មភាពបញ្ឈប់សមាគមមនុស្សធម៌សមាគមការពារបរិស្ថាននានាមិនឲ្យធ្វើសកម្មភាពនៅកម្ពុជាមកកម្ពុជាជំពាក់បំណុលចិនច្រើនឡើងច្រើនឡើងជាផ្លូវការប្រហែល7កោតតែក្រៅផ្លូវការឡើងដល់ប្រមាណបើថាវិការជាតិបានបាត់បង់ជារៀងរាល់ឆ្នាំឧទាហរណ៍ការនាំចេញខ្សាច់ស៊ីលីកាទៅតៃវ៉ាន់គេរកឃើញថាខ្សាច់ចំនួន1លានតោនពុំមានចូលបញ្ជីនៅក្នុងការនាំចេញទៅប្រទេសតៃវ៉ាន់ទេលាក់នឹងលាក់ប្រជាជាតិខ្មែរគ្មានសិទ្ធិសេរីភាពតវ៉ានិយាយស្ដីសរសេរធ្វើបាតកម្មទេដូចអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀង23ដុល្លារ1991នោះទេហើយបើទោះជាគ្មានកិច្ចព្រមព្រៀង23ដុល្លារនេះក៏ដោយក៏ត្រូវតែគោរពធម្មនុញ្ញអង្គការសហប្រជាជាតិនិងសេចក្តីថ្លែងការណ៍ជាសកលនៃមនុស្សជាតិដែលតំកល់នៅប្រទេសបារាំងឆ្នាំ1948ដូច្នេះការបំផ្លាញព្រៃឈើរ៉ែសម្បត្តិធម្មជាតិនានាគឺជាកំហុសនៃរបបចៅហាររយម៉ាហ្វីយ៉ានៃអាខ្វាក់ហ៊ុនសែនលោកអ៊ុតលែងជ័យលាភីពានរង្វាន់ក្នុងការការពារបរិស្ថានបានរកឃើញឈ្មោះអ្នកប្រព្រឹត្តអំពើបំផ្លាញព្រៃឈើជាង 4,000 នាក់ហើយមនុស្សសំខាន់សំខាន់សហគ្រាសសំខាន់ដែលធ្វើការបំផ្លាញព្រៃឈើកម្ពុជានេះគឺសុទ្ធសឹងតែជាមនុស្សដែលនៅជុំវិញអាខ្វាក់ហ៊ុនសែនដូចជាត្រីភាពកឹតម៉េងម៉ាឡាឌីលាក់និងលាក់ពីព្រោះគឺជនទាំងនេះហើយដែលផ្ដល់លុយឲ្យបាក់ប្រជាជនដើម្បីឃោសនាទាក់ទាញទិញសัญลักษณ์ឆ្នោតដើម្បីឲ្យបាក់ប្រជាជនអាចកាន់ក្តាប់ប្រទេសកម្ពុជាជារហូតតែជាអសត់ជាបាទជំនឿមហារាជកម្ពុជាកម្ពុជាស្ថិតក្រោមអាណានិគមយួនរស់ក្រោមចក្រពត្តិសេដ្ឋកិច្ចចិនរស់ក្រោមអំណាចនៃការលើអាខ្វាក់ហ៊ុនសែនដូច្នេះអសត់ជាបាទគឺជាបដិវត្តន៍ផ្នត់គំនិតដើម្បីមើលឃើញរោគតាមការធ្វើរោគកវិនិច្ឆ័យឲ្យបានត្រឹមត្រូវពីបញ្ហាសង្គមដ៏ធ្ងន់ធ្ងរនេះគឺជាបដិវត្តន៍ដើម្បីរកអសត់ព្យាបាលតាមការរឿបំរាស់នានាជាមនុស្សជាតិដោយប្រើសិទ្ធិសេរីភាពមនុស្សដើម្បីរំលាយបញ្ហានានាខាងលើនេះគឺប្រជាជាតិខ្មែរត្រូវដេញអាណានិគមយួនពីកម្ពុជាសិនហើយត្រូវដេញរបបផ្ដាច់ការម៉ាហ្វីយ៉ានៃអាខ្វាក់ហ៊ុនសែនឲ្យបានគឺវត្តមានរឹងមាំនៃរបបសេរីប្រជាធិបតេយ្យដែលអាចមើលជំងឺអាណានិគមនិងជំងឺផ្ដាច់ការខាងលើនេះបានព្រោះរបបសេរីគឺជាយន្តការគោរពឆន្ទៈប្រជាជាតិជាធំតាមយន្តការលទ្ធិប្រជាធិបតេយ្យជារបបនីតិរដ្ឋដែលឈរលើឯករាជ្យនៃស្ថាប័នរដ្ឋនានាមានតុលាការសភាទាំងពីររដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធពុំមែនដូចជាអ្វីៗដែលកើតមាននៅក្នុងរបបចោតម៉ាហ្វីយ៉ាធិបតេយ្យនៃអាខ្វាក់ហ៊ុនសែនបច្ចុប្បន្ននេះឡើយព្រោះរបបនីតិរដ្ឋគឺជារបបធ្វើឲ្យមានយុត្តិធម៌សង្គមតាមការគោរពសិទ្ធិសេរីភាពពលរដ្ឋបំបាត់អំពើពុករលួយតាមរយៈតុលាការឯករាជ្យតាមស្ថាប័នរដ្ឋឯករាជ្យនានាតាមការបំបាត់អុក្រិតកម្មដោយធ្វើឲ្យជីវភាពពលរដ្ឋរងរឿងប្រសើរជារៀងរហូតតាមការគោរពឆន្ទៈប្រជាជាតិតាមយន្តការប្រជាធិបតេយ្យនេះឯងពលគឺបន្ធូរបន្ថយការគៀបសង្កត់ផ្លូវចិត្តក្នុងសង្គមតាមការគោរពស្ថាប័ននានាដូចជាស្ថាប័នតុលាការលក្ខដូច្នេះអសត់នឹងធ្វើឲ្យកម្ពុជាមានពលរដ្ឋភាពទឹកដីទទួលឯករាជ្យឡើងវិញវៀតណាមត្រូវតែចេញពីកម្ពុជាប្រទេសចិនត្រូវតែគោរពអធិបតេយ្យភាពកម្ពុជាប្រជាជាតិខ្មែរទាំងថ្នាក់ដឹកនាំទាំងពលរដ្ឋត្រូវបម្រើប្រទេសរដ្ឋអំណាចត្រូវមើលថែទាំប្រជាជាតិជាកសិករកម្មករយុវជនអាជីវករប្រសង់អ្នករដ្ឋការដើម្បីរដ្ឋអំណាច
អាចបំរើសិទ្ធិសេរីភាពនៅលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរឲ្យបានពលគឺគោរពច្បាប់គ្រប់ទិសទីហើយច្បាប់ទៀតសោតគឺត្រូវធ្វើឲ្យស្របតាមឆន្ទៈប្រជាជាតិជាពលរដ្ឋភាគច្រើនប្រមែនធ្វើដើម្បីបំរើបពពួកនោះឡើយហើយច្បាប់មិនត្រូវមានអនុភាពថែថយភាពជាធរមានទៅលើអំពើដែលកើតមាននៅមុនច្បាប់អនុវត្តនោះឡើយគឺជាច្បាប់ដែលបំបាត់ការត្រោបងបុគ្គលដើម្បីសុំក្រឡុំបុគ្គលលួយបំបាត់អយុត្តិធម៌ដើម្បីពលរដ្ឋមានមនោសញ្ចេតនាសាមគ្គីគ្នាឡើងវិញក្នុងប្រទេសអាចឲ្យប្រជាជាតិនាំគ្នាអភិវឌ្ឍសេដ្ឋកិច្ចជាប្រទេសសេរីក្នុងយុត្តិធម៌ដើម្បីទទួលផលចំណេញរៀងរៀងខ្លួនជាសេដ្ឋកិច្ចជាសង្គមកិច្ចជារួមប្រជាជាតិខ្មែរត្រូវបំផ្ទុះបដិវត្តការជោគដើម្បីបដូរវិធីវិនិច្ឆ័យរោគឬការយល់ឃើញនិងបដូរគំនិតរោគអសុខព្យាបាលសង្គមដើម្បីប្រជាជាតិខ្មែរនិងអន្តរជាតិមើលឃើញច្បាស់ទាំងអស់គ្នាមើលឲ្យឃើញរោគមហារីកនៃកម្ពុជាមើលឃើញការបិទម៉ាហ្វីយ៉ាចោរហារើក្នុងសង្គមអាចក្នុងឆ្នាំបច្ចុប្បន្នមើលឃើញរោគមហារីកបិទនេះហើយទើបគេប្រាពេលវេលាដើម្បីរោគអសុខយកមកសាកល្បងព្យាបាលដើម្បីសម្លាប់រោគមហារីកនេះឲ្យបានអសុខសម្លាប់អាណានិគមយួនសម្លាប់អំពើម៉ាហ្វីយ៉ាផ្ដាច់ការនៃអាខ្វាក់អ៊ុនសែនត្រូវតែកើតមានដោយប្រជាជាតិនិងដោយអន្តរជាតិតាមការអនុវត្តរួមនៅក្នុងកម្ពុជាគ្រប់គ្រងដោយអន្តរជាតិពុំនោះសោះទេប្រទេសកម្ពុជានឹងធ្លាក់ក្នុងកណ្ដាប់ដៃមេម៉ាហ្វីយ៉ាចៅ500អាខ្វាក់ហ៊ុនសែនរហូតលើសពី32ឆ្នាំនេះទៀតបើគេមើលឃើញធម្មជាតិជំងឺខ្មែរជាជំងឺមហារីកច្បាស់លាស់ហើយនោះទើបគេអាចដាក់ថ្នាំឲ្យត្រូវដើម្បីព្យាបាលជំងឺមហារីកពិតឲ្យបានឆាប់ជាសះស្បើយមិនបង្អែបង្អង់ខាតពេលអាចជួយយកអាសាជីវិតអ្នកជំងឺសូមប្រជាជាតិខ្មែររួមសាមគ្គីគ្នាជួយស្វែងរកការយល់ដឹងដើម្បីរកឃើញយុទ្ធវិធីរំដោះកម្ពុជាពីអាណានិគមយួននិងរំដោះប្រជាជាតិខ្មែរឲ្យមានសិទ្ធិសេរីភាពអនុវត្តលទ្ធិប្រជាធិបតេយ្យបានជោគជ័យព្រោះការរកឃើញនៅអសត់ព្យាបាលត្រឹមត្រូវស្របតាមវិទ្យាសាស្ត្រតាមការវិនិច្ឆ័យរោគគ្រាន់តែជាជំហានទី1នៃការព្យាបាលជំងឺតែប៉ុណ្ណោះដើម្បីបើកផ្លូវរោគអសត់សម្រាប់រោគនេះឲ្យមានប្រសិទ្ធភាពនិងដើម្បីវិជ្ជាបណ្ឌិតសង្គមប្រើបច្ចេកទេសទំនើបព្យាបាលឲ្យឆាប់ជាហើយអាចបន្ថែមការវឹកវើអ្នកជំងឺឡើងវិញតាមវិធីពង្រឹងចិត្តគំនិតពង្រឹងរាងកាយដើម្បីឲ្យរាងកាយនិងចិត្តគំនិតអាចបង្កើតបញ្ចេញការតស៊ូផ្ទាល់ខ្លួនជាធម្មជាតិប្រឆាំងនឹងជំងឺមហារីកបអន្តរជាតិនិងកម្ពុជាអនុវត្តវិធីរោគវិនិច្ឆ័យខុសនោះគេនឹងប្រើឆ្នាំខុសសហរដ្ឋអាមេរិកនិងអឺរ៉ុបកំពុងមើលឃើញដំណកម្មជាអសត់ល្អដើម្បីព្យាបាលជំងឺមហារីកកម្ពុជានេះហើយតាមការដាក់ដំណកម្មសេដ្ឋកិច្ចឬបញ្ឈប់ចំនួនរៀបចំការបោះឆ្នោតឬបញ្ឈប់ការអនុគ្រោះពន្ធនាំចូលទំនិញពីកម្ពុជាបំបត្តិទិដ្ឋាការជនពុករលួយរាប់រយនាក់នៅជុំវិញអាខ្វាក់អ៊ុនសែនមេម៉ាហ្វីយ៉ាព្រោះអ្នកជំងឺអាចស្លាប់បើពុំទទួលបានការព្យាបាលត្រឹមត្រូវព្រោះហួសពេលព្រោះវិជ្ជាបណ្ឌិតសង្គមនយោបាយប្រើឆ្នាំខុសហើយជាការខាតលុយជាការខាតពេលហើយជាការខាតជីវិតនៃប្រជាជាតិបើអន្តរជាតិនិងប្រជាជាតិខ្មែរមើលឃើញរោគខុសហើយប្រើឆ្នាំខុសនោះអ្នកជំងឺកម្ពុជានិងប្រជាជាតិខ្មែរនឹងឆាប់ស្លាប់មកដល់ពេលបច្ចុប្បន្នមានការប្រើវិធីរោគរោគវិនិច្ឆ័យខុសព្រោះវត្តមាននៃក្រុមត្រពងសុំក្រលំរាប់រយនៅជុំវិញមេផ្ដាច់ការម៉ាហ្វីយ៉ាអាខ្វាក់ហ៊ុនសែនស្ទើបនាំឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិខាត់ពេលបើពុំកែប្រែយុទ្ធវិធីនេះទេកម្ពុជានឹងធ្វើដំណើរទៅរកការស្លាប់ជាពំរួចឧទាហរណ៍សន្ធិសញ្ញា2005ពុំបានគោរពអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស23ដុល្លារទេព្រោះគេតម្រូវឲ្យលុបសន្ធិសញ្ញាទ្វេភាគីអយុត្តិធម៌នានារវាងកម្ពុជានិងយួនតែអាខ្វាក់ហ៊ុនសែនកញ្ចាស់យួនវាបង្ខំស្ដេចឲ្យចុះហត្ថលេខាផ្ដល់សុពលភាព
เอาสันติสัญญาจัดจ่าในตามกาประทับตราในรัชสยามนี้เลยสันติสัญญาปีปอนปรำโดยเฉพาะปัจจุบันเวียดนามกำปองตรวจตราและโยบายรัฐการรับอำนาจกัมพูชีหายประเทศจันกำปองเก่งประวันตามระยะจักรกปดเศรษฐกิจจันมาเลยกัมพูชีในหายเจียมหาตุกเวตเนียในกัมพูชีดังประเทศจีนขมายรอโคตรเมาการแบกกับปราถนำอสดหรือการปรับรัฐไกลาในกัมพูชีดังประเทศจีนขมายคือเราเถื่อกราวตีเปิลเถื่อวินิจัยโรคอ้อยบานทำตรายสั้นให้อันตรายจิตตรยุลอ่อนฉบักไอตกจัดเลือบประจิตจิตขมายพองโดยเฉพาะประจิตจิตขมายตรายแต่เมียนสเตสมาในกลุ่มนัดแจ้งดังพลิ้วสว่างดับใบมือกลมฮอกมืออ่อนปืนล้อลือชนะดักนอมหนึ่งมือวิธีอันวัดเพียบาลจงลือปีอันตรายจิตกตาแต่งปีขังเลื่อนให้ได้น้องไอปันวัดกาชุกตดตัวบานจุกใจให้แต่อนาคตอาจบำรักกรรมปิจิณังประจิตเจ็บขมายบ้านคือเพื่อเอากรรมปิจิณังประจิตเจ็บขมายเมียนมกเมียนหมดเมียนกตยวนลังเว้นเลยช้าอันตรายจิตลุชนะการเพื่อโรคกวินิชัยหนึ่งน้อมไอปันวัดกาชุกดอกเฮงในจงลือปัจเจียจงลือมหาดิในกรรมปิจิดำใบเอาประจิตเจ็บขมายละดังน้องไปหนึ่งอันตรายจิตเมียนหลักตะเพียบสวายเราออสับมือจงงือนี่อาเชียสาสบายให้แกอายเชียบาออจอนเปลตามการจัดน้ำตามการเล็บน้ำเราสังคำท้าจงงือนี่หนังเชียสาสบายนี่เชียกับนัดสมาระไดได้ปัดบัดการชุบเลือกหมอกจอบซัวทาตากรรมประเชียนังประเชียเจ็ดขมายเมียนจงงือไว้เราเป็นปัจจุบันได้ปัดบัดการชุบโยธากิจจงงือมหาริให้ได้อันตรายเหมือนตอนมือเคยจะบ้าปลัวปัวอาตราปองจุ่มวิ่งอาควะฮอนแสนเวียประกาศทางกัมพูชีเมียนสถิสไรเพียบเมียนอาสักปไตยเพียบกรุบแบบยางอ้อหายแต่ตามปัดเอาไว้ไว้แต่เวทเวคือสำหรับบำราอาณาในกลุ่มยุนบำราจักรปฏิเสธกันจันนั่งบำพลายสถิสไรเพียบตรอบทนกัมพูชีนั่งประจิจิตขมายโดยฉะนั้นประจิจิตขมายเหมือนเตรนอมกระจังเมาอาควะฮอนแสนพกับมกเชื่อมวยปะสังกรเจ้าเจ็ดกันลาสัตวัดมหาเต้ถ้าควายออนแสนตรวจตราการปัจจัยเชียงสามสปีชนามมหาเวียกำปองตรวจตราโดยปอลปอลบานตรวจตราการปัจจัยจะมวยฉันปิดทั้งไงดับรำเพลเมซาเมื่อความรำบรอยจัดสปรัมดอชน้ำเมื่อความรำบรอยจัดสปรัมบุญจัดตั้งปีชนามเมื่อความรำบรอยกายสปรัมใบเมกอาควายออนแสนเวียบานเพื่อการบอชน็อตบอลล้อมกรุ๊ปสมัยเก่าโรฮอดบานกายปลายรัฐธรรมนูญเชียประปอนกรุ๊ปกรองประเทศปีปีเพื่อใบแต่หาสับโป้มวยปีการบอชน็อตได้สำนักในรัฐสภาตำแหน่งเรียกได้จากการบอชน็อตกันจบลึกได้บอชน็อตมาน้องคือบอชน็อตเรื่องรัฐพิบาลพ้องบอชน็อตเรื่องรัฐสภาพ้องรีไอส์ดัชรีไอกรองประชาธรรมนูญตลาดการกำปูนคือเชียสถาบันตรวจกองในอาควะคนแฟนแต่งอ้อนี่ให้เจียโรคสัญญาในจงือมหาริกในกัมพูชีประเทศจีนขมายนั้นอันตรายจีนเตรแต่ยกปัตตพุทธแต่งนี่มากระกู้ลำใบโรคน้ำสำหรับมีโรคนี่อ้อยบานนึกลองระบอกนี่แต่รอดประเทศทัพไตเชียร์ร่วมการเราเคยมีโรคอ้อยบานฉบับล้อคือเมียนกูดาวสำหรับอ้อยประเทศจีนขมายนั้นอันตรายจีนโรคอ้อยเคยอสดนำไปดัดทนำสำหรับไม่โรคคือเจียกาวินิจัยโรคตามปัจจัยซะน้อมเอาเนื้อจงงือหนึ่งวัชเชบันดตกจัดคำมันโตเรียงเราขอสดหนึ่งกาเชียบาโรคมาเจอโรคทำไมเนื้อจงเลี้ยงบกกระลึกแปดกระรีเราขอสดทำไมเติบจงงือทำไมอาเชียสัตบายยูริชาบตามกาดัดทนำทำไมปรสัตเพียบตัวคือประจิตจะทำไมประชกเชื่อเลยอาเนี่ยและตาอาไปจงเนือในปะสังกัวเจ้าในปะประชีจุนยวนใต้เกตรเชื่อเลยสมัติเพียบในวัชบันดนโยบายแบรีเราก้นท่ออันุเพียบในวัชเชสะดังใบเมื่อเชียบาวจงมือกัมพูชีประชีจะทำไมมันเตรบันดาอ้อยระบอบอาควะคนแซนมาฟยาบอมพลายกัมพูชีและบอมพลายประชีจะทำไมบอมรายุนบอมราจักรปศักดิ์กัจจันในปีปัจจุบันนังเตอร์อนาคตกาเต้ขนงเลียมเชียประชี
ជាខ្មែរជាមនុស្សជាតិត្រូវប្រើមជ្ឈបាយឧបករណ៍គ្រប់បែបយ៉ាងដើម្បីដេញអាណានិគមយួនកែប្រែយន្តការសេដ្ឋកិច្ចចក្រពត្តិចិននិងរំលំរំលើងរបបផ្ដាច់ការអាខ្វាក់ហ៊ុនសែនដើម្បីរដ្ឋអំណាចអនុវត្តតាមធម្មនុញ្ញអង្គការសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991និងស្របតាមសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សដូច្នេះប្រជាពលរដ្ឋខ្មែរត្រូវបណ្ដេញយួនចេញពីកម្ពុជានិងត្រូវរំលំដេញអ្នកនយោបាយជាបិសាចជាគ្រូម៉ោព្រមព្រោះចាំស៊ីប៉ែចោលចេញដើម្បីឲ្យកម្ពុជានិងប្រជាជាតិខ្មែររស់ព្រោះយួនជាបិសាចប្រើនយោបាយបោកប្រាស់ប្រជាជាតិខ្មែរនិងអន្តរជាតិវាជាគ្រូម៉ោបិសាចដែលបំរើនយោបាយអត្តសទ្ធនិយមជាអារ្យអ្នកតាប្រើអាខ្វាក់អនសែនមេម៉ាហ្វ្យាស្ពិនភ្នែកថាគេអាចជាបាជំងឺមហារីកម្ពុជានិងប្រជាជាតិខ្មែរដែលកំពុងតែធ្វើដំណើរទៅរកក្តីស្លាប់ក្រោមវត្តមានអាណានិគមយួនព្រោះខ្មែរមិនយល់ពីធម្មជាតិពិតនៃជំងឺមហារីនេះហើយបែរជានាំគ្នាផ្កាប់មុខជឿលើវិធីបោកប្រាស់បោកបញ្ឆោតនៃអ្នកនយោបាយក្បត់ជាតិនិងសុំក្រុងក្បត់ជាតិគឺបាក់ប្រជាជនយួនជាចៅនិងបាក់សុំក្រុមក្បត់ជាតិសំរងសិកានសខាសង្គ្រោះចៅដែលក្នុងសភាពអាចក្នុងឆ្នាំបច្ចុប្បន្ននេះក៏ដោយគេនៅតែឃោសនាបំភាន់បំរើបាក់ប្រជាជនយួនបំរើបាក់សង្គ្រោះចៅគឺជាពូហាសាសចំលើយជាអ្នកលេងបាក់សាក្បត់ជាតិមើងងាយប្រជាជាតិឯងនិងអន្តរជាតិដើម្បីលាក់បាំងធម្មជាតិពិតថាកម្ពុជានិងប្រជាជាតិខ្មែរមានជំងឺមហារីកដើម្បីជាវៀងមិនឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិអាចព្យាបាលពិតប្រាកដរោគឆ្នាំដាក់ឲ្យត្រូវសម្រាប់ការរស់រានមានជីវិតនៅកម្ពុជានិងប្រជាជាតិខ្មែរដើម្បីអ្នកជំងឺជាកម្ពុជានិងប្រជាជាតិខ្មែរស្លាប់ជាបញ្ចប់គឺដើម្បីបំរើបរទេសជាអាណានិគមយួននិងបំរើអំណាចដាច់ការអាខ្វាក់ហ៊ុនសែនតបតៃក្រោមការប្រវ័ញ្ចសេដ្ឋកិច្ចចក្រពត្តិមហាអំណាចប្រទេសចិនដូច្នេះពេលបច្ចុប្បន្នគឺជាពេលវេលាសម្រាប់វិនិច្ឆ័យរោគកម្ពុជានិងប្រជាជាតិខ្មែររោគឲ្យឃើញចិត្តពិតជារោគមហារីកផងនិងជាពេលដើម្បីឲ្យកម្ពុជានិងប្រជាជាតិខ្មែរនិងអន្តរជាតិរោគអសត់មើលជំងឺមហារីកនេះដើម្បីដាក់ថ្នាំឲ្យត្រូវដើម្បីកម្ពុជានិងប្រជាជាតិខ្មែរបានរស់ទោះចិត្តកន្លះសតវត្សមកហើយដែលឆ្លាក់ដឹកនាំខ្មែរនិងអន្តរជាតិបាត់ផ្នែកហើយមិនហ៊ានមើលធម្មជាតិជាជំងឺមហារីកខ្មែរឲ្យចំបណ្ដាលឲ្យមានវត្តមានអំណាចដាច់ការម៉ាហ្វ្យានៃអាខ្វាក់ហ៊ុនសែនដែលលើកម្ពុជាបដិវត្តការឈុកបានមើលឃើញធម្មជាតិជាជំងឺមហារីកនៃកម្ពុជានេះជាយូរមកហើយហើយបានខំឃោសនាឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិដឹងចាប់ពីតាមឆ្នាំ2011មកនៅពេលដែលប្រទេសទុយនីស៊ីមើលឃើញជំងឺមហារីកនៅក្នុងរដ្ឋអំណាចទុយនីស៊ីដែលយុវជនគ្មានការងារធ្វើព្រោះមានអំពើពុករលួយនិងការសុំក្រឡុំផ្ដាច់ការអយុត្តិធម៌គ្រប់ទិសទីនៅក្នុងរដ្ឋអំណាចដូច្នេះទី1ដើម្បីបំផ្លាញទង្វើក្បត់ជាតិនៃក្រុមអាខ្វាក់ហ៊ុនសែនមេម៉ាហ្វ្យានិងបកប្រជាជនយួននិងបកសង្គ្រោះចៅដើម្បីស្វែងរកនិងបំផុសគំនិតត្រឹមត្រូវបំរើប្រជាជាតិខ្មែរនេះគឺជាគោលដៅនៃបដិវត្តការឈូកដើម្បីបំផ្លាញនយោបាយអាណានិគមយួនមកលើកម្ពុជានិងបំផ្លាញការកេងប្រវ័ញ្ចសេដ្ឋកិច្ចពីមហាអំណាចចិននិងជាទីបញ្ចប់ដើម្បីបំផ្លាញអំពើផ្ដាច់ការម៉ាហ្វ្យានៃអាខ្វាក់ហ៊ុនសែនមកលើប្រជាជាតិខ្មែរជាមនុស្សជាតិបច្ចុប្បន្នពិភពលោកសេរីគ្រប់ទិសទីគេចាប់ផ្ដើមគម្រាមកាន់តែច្បាស់ឡើងច្បាស់ឡើងថាគេនឹងដាក់ទណ្ឌកម្មលើរបបអាខ្វាក់ហ៊ុនសែនជាដាច់ខាតតែអន្តរជាតិមិនគ្រប់គ្រាន់ទេគឺសកម្មភាពនៃប្រជាជាតិខ្មែរទាំងមូលដែលនឹងជំរុញឲ្យអន្តរជាតិគេមានសម្ពាធខ្លាំងហើយត្រឹមត្រូវមកលើរបបអាខ្វាក់ហ៊ុនសែននិងក្រុមបកពួកសង្គ្រោះចៅនេះហើយជាអលំគតិនៃបដិវត្តការឈូកដែលប្រឆាំងនឹងរបបខ្មែរក្រហមប៉ុលពតទី1របបខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2របបអាណានិគមយួនរបបកេងប្រវ័ញ្ចសេដ្ឋកិច្ចចិនបើកម្ពុជានិងអន្តរជាតិពុំ
អាចរំលើងរបបស្ដេចការនៃអាខ្វាក់ហ៊ុនសែននិងដេញអាណានិគមយួននិងចក្រពត្តិសាធារណជនពីកម្ពុជាទេនោះបានលេចថាប្រជាជាតិខ្មែរនិងអន្តរជាតិពុំទាន់រកឃើញអសត់ត្រឹមត្រូវដើម្បីសម្លាប់មេរោគមហារីកម្ពុជាដែលកំពុងស៊ីរូងប្រជាជាតិខ្មែរនោះទេជារួមលោកសេចក្តីមួយរបស់អាខ្វាក់ហ៊ុនសែនគឺពង្រឹងរបបផ្ដាច់ការនៅកម្ពុជាដើម្បីបំរើអាណានិគមយួននិងបំរើចក្រពត្តិសេដ្ឋកិច្ចចិននេះហើយលោកសេចក្តីទី2គឺជាលោកសេចក្តីរបស់បដិវត្តកាឈូគឺបំផ្លាញរំលាយអាណានិគមយួនបំផ្លាញយន្តការសេដ្ឋកិច្ចចិនដើម្បីបំរើឯករាជ្យកម្ពុជានិងសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរព្រះឯលោកសេចក្តីទី3គឺជាលោកសេចក្តីរបស់បកសង្គ្រោះចៅដែលមើលជំងឺកម្ពុជានិងប្រជាជាតិខ្មែរស្រាលស្រាលថាមិនមែនជាជំងឺមហារីកទេហើយគេនាំគ្នារីរាតាមស្ថានភាពចូលរួមបោះឆ្នោតសុំក្រលំស៊ីសុជារៀងរហូតបំរើអាមេរិកជានិយមទី2ចូលរួមបោះឆ្នោតពង្រឹងរបបសក្តិភូមិនយោបាយផ្ដាច់ការនៃបកប្រជាជនយួនដែលនៅក្នុងបកសង្គ្រោះចៅនិងបកប្រជាជនយួនសម្បូរទៅដោយអ្នកនយោបាយទ្រពមីទ្រពងដែលនឹងធ្វើឲ្យកម្ពុជាស្លាប់នៅក្នុងអនាគតដ៏ខ្លីព្រោះកម្ពុជាបាត់បង់ឯករាជ្យនិងបរិភពទឹកដីហើយប្រជាជាតិខ្មែរបាត់បង់សិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់វត្ថុបាទវត្តការជុំទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ